ខំប្រឹងដល់ទីណា អត់មានបញ្ហាទេបងនេះគ្រាន់តែទីចេប៉ុន្តែអ្វីដែលសំខាន់គឺយើងបានបង្ហាញនៅអ្វីដែលល្អសម្រាប់សង្គមរបស់យើង ចាចាហើយឥឡូវនេះចាកម្មវិធីថ្ងៃនេះចាសូមជើញបងស្រីចាទាំង4រូបចាដែលជាគណៈកម្មការសូមជើញមកដល់មកចាឥឡូវតែភ្លេចចាសូមជើញចានេះខ្ញុំសូមថ្លែងអរគុណចំពោះបងស្រីទាំង4រូបចាដែលបានទៅជួយផ្ដល់កិត្តិយសចាធ្វើការដាក់បន្ទុកចាសុក្រិតដល់ក្រុមទី1និងក្រុមទី2ផងដែរចាឥឡូវនេះកម្មវិធីថ្ងៃនេះចាចង់ដឹងចាការស្វែងយល់អំពីសិទ្ធិស្ត្រីត្រូវការអ្វីចាក៏បានបញ្ចប់ទៅហើយសូមអរគុណចាជួបនេះនៅវគ្គក្រោយអរគុណច្រើន អតិថិជនឬក៏ស្ត្រីមេផ្ទះឬក៏តាមជនបទទាំងអស់គ្នាជួយគ្រប់គ្រងនិងជួយលើកទឹកចិត្តស្ត្រីជំនួយការលក់ស្រាបៀរពេលបិទតែគ្នាលក់ស្រាបៀរពេលយប់មិនពិតប៉ុន្តែជាការងារមួយស្របច្បាប់ហើយជាការមួយងារមួយល្អដើម្បីផ្គត់ផ្គង់គ្រួសារសូមសំណូមពរអតិថិជនឬក៏ភ្ញៀវស្ត្រីមេផ្ទះទាំងអស់កុំរើអើងចំពោះស្ត្រីជំនួយការលក់ស្រាបៀរទាំងអស់សូមអរគុណ Yeah, come on. នៅវេលាម៉ោង10យប់ Jenny និង Tony នឹងជួបបេក្ខជនរបស់យើងនៅឯច្រកចូលខេត្តបាត់ដំបងដែលមានកំភ្លើងធំចំនួនបារាំងនិងតោថ្មឈរបង្ហាញរាង នៅក្នុងវគ្គនេះគឺជាវគ្គដែលរំជួមរំជួល ចាហើយបេក្ខជនទាំង6រូបនឹងត្រូវដោះស្រាយប្រស្នានៅក្នុងផ្ទះចាស់មួយធ្វើយ៉ាងម៉េចដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់ស្ត្រីម្នាក់ទៅកាន់សុគតិភពនៅក្នុងផ្ទះចាស់នោះនឹងមានអ្នកទាំងអស់គ្នានឹងរកតម្រុយឲ្យបានឃើញចំនួន5ហើយអ្នកទាំងអស់គ្នាត្រូវបង្ហាញទៅកាន់ម៉ាស៊ីនថតអានឲ្យច្បាស់ច្បាស់ហើយអ្នកទាំងអស់គ្នាអាចពិភាក្សានៅក្នុងក្រុមសម្រាប់តម្រុយដែលបានរកឃើញ សូមស្វាគមន៍សម្រាប់ការមកដល់ការប្រកួតប្រជែងក្នុងវគ្គនេះសូមចូលទៅក្នុងផ្ទះរួចស្វែងរកតម្រុយទី1គឺរូបថតអាពាហ៍ពិពាហ៍មួយសន្លឹកលេខទី1 លេខទី1មើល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  ស្ងាត់នៅថ្ងៃដែលពួកយើងរៀបការខ្ញុំសប្បាយរីករាយខ្លាំងណាស់ស្ដាប់គាត់បានសន្យានឹងខ្ញុំថាគាត់នឹងស្រឡាញ់ខ្ញុំការពារនឹងនឹងវិចខ្ចប់ឲ្យនៅនៅលើខ្នើយរបស់គាត់សង្ឃឹមថាគាត់នឹងភ្ញាក់ផ្អើលនៅពេលដែលគាត់បានមើលឃើញខ្ញុំ អាកៅហ្នឹង កៅហ្នឹង អាកៅហ្នឹងអាកៅក្រៅហ្នឹង ឃើញ Okay, did you see? ស្ដីសម្លាញ់នេះទី2 ហ្នឹងនេះនេះ តើបើរកមើលតម្រុយទី3ត្រូវបោះខ្ញុំគាត់ដែលគាត់ចូលចិត្តឲ្យហើយយកយកនេះមកយកនេះមក កាលស្រួលឡើយទៅក្រោយពេលយើងរៀបចំមកយើង នៅពេលខ្ញុំសួរគាត់តាក់ទងទៅនឹងខោក្នុងដែលរកឃើញនៅខោប៉ៅរបស់គាត់ខ្ញុំគិតថាខោក្នុងខោក្នុងពណ៌ក្រហមគឺគាត់បានទិញដើម្បីខ្ញុំជារៀងរាល់ថ្ងៃម្ដាយរបស់ខ្ញុំត្រូវយកដូបសេរ៉ូមទៅបោះបង់ចោលនៅក្នុងធុងសម្រាមនៅធ្លាខាងក្រោយផ្ទះ ហេទៅ ជួយអត់ពលខ្ញុំណា ណែទៀតទៀតលឿន ទៀតអាន លឿន បងបងលយពកហំ មានណា ពកហំនោះគឺគាត់បានបណ្ណាចាំគឺគាត់បាន មិននេះនេះនេះអាហ្នឹងឯងធុងសេរ៉ូម ហ្នឹងឯងសេរ៉ូម ប្តីរបស់ខ្ញុំបានចាក់ចោលខ្ញុំទៅហើយវានៅសល់តែខ្ញុំនិងម្ដាយខ្ញុំតែប៉ុណ្ណោះខ្ញុំពិតជាស្រឡាញ់មនុស្សខុសហើយខ្ញុំមានអារម្មណ៍ថានឿយហត់ណាស់ខ្ញុំពិតជាចង់បិទភ្នែកជារៀងរហូតណាស់ដាក់នៅលើក្រែ តោះតោះតោះ ដាក់នៅលើក្រែខ្ញុំគេងនៅលើក្បែរបង្អួចខ្ញុំតែងតែមានអារម្មណ៍ធូរស្រាលនៅពេលដែលខ្ញុំអង្គុយនៅលើក្រែនោះទៅកាន់ដើមឈើដែលពុំ ឡើងយកទៅ សូមអ្នកម៉ែកុំភ្លេចឧទ្ទិសកុសលជូនដល់ខ្ញុំសូមជួយឧទ្ទិសឧទ្ទិសឲ្យអ្នកដែលមើលថែទីរបស់ខ្ញុំធ្វើដូច្នេះដែរនៅពេលដែលមិនមានអ្នកម៉ែពោគឺខ្ញុំចង់ឧទ្ទិសជួយដុតធូបជារៀងរាល់ថ្ងៃពេញបរមីរួចដោតធូបនៅក្នុងក្រឡក្នុងតូមជំនាញផ្ទះ3ទៅបាទ អូអូខ្ញុំមកជួបផាណាឲ្យអឺ សូមឲ្យសូមស្វាគមន៍បើខ្ញុំធ្វើអ្វីខុសសូមឲ្យជួយការពារខ្ញុំសប្បាយហើយជួយការខុសឆ្គងហើយសូមអ្នកដែលគិតថាបងស្រីដែលបានចាញ់ខាងសូមគុំតែប្រកាន់គុណចាំងអីជួយថែរក្សាឲ្យធ្វើអ្វីបានសម្រេចដូចបំណងហើយព្រមទាំងបងប្អូនទាំងអស់ដែលមកអ្នកដែលមកធ្វើដំណើរនៅទីនេះក្រុមរួមការងារទាំងអស់សុខសុខសប្បាយឲ្យមានសុខភាពល្អជួបតែសំណាងល្អសូមពលឹងបងនាងខ្ញុំទទួលវិបត្តិផ្លូវចិត្តយ៉ាងក្រំគ្រាបំផុតរហូតបានធ្លាក់ខ្លួនមកនៅផ្ទះមួយដែលចាស់ទ្រុឌទ្រោមណាដោយសារតែផ្លូវចិត្តវាទ្រុឌទ្រោមហ្នឹងទៅវាមិនមានចំណង់ចំណូលចិត្តនិងប្រឹងប្រែងក៏ធ្លាក់មកនៅផ្ទះទ្រុឌទ្រោមមួយនេះធ្វើឲ្យប្រវត្តិនៃផ្ទះដែលហេតុដែលខ្ញុំធ្លាក់មកនៅផ្ទះទ្រុឌទ្រោមនេះពីព្រោះខ្ញុំមានការឈឺចាប់ចំពោះការផិតក្បត់ដោយសារប្តីខ្ញុំដូច្នេះខ្ញុំសូមផ្ដាំទៅអស់លោកដែលលោកជាបុរសលោកត្រូវឲ្យតម្លៃនារីនឹងឲ្យបានខ្លាំងផងកុំឲ្យលោកមានការផិតក្បត់នៅថ្ងៃដែលយើងរៀបពីខ្ញុំពីនេះខ្លាំងណាស់គាត់បានសន្យាដល់ខ្ញុំថាគាត់នឹងស្រឡាញ់ខ្ញុំគាត់ការពារខ្ញុំនឹងមិនធ្វើឲ្យខ្ញុំពិបាកចិត្តអស់មួយជីវិតថ្ងៃមុនខ្ញុំបានឃើញកៅអៅថ្មីនៅក្នុងហាងមួយហើយខ្ញុំមានអារម្មណ៍ថាវាពិតជាស័ក្តិសមនឹងរូបរាងគាត់ខ្លាំងណាស់ខ្ញុំនឹងវេចខ្ចប់ឲ្យបានស្អាតរួចដាក់លើខ្នើយរបស់គាត់ខ្ញុំថាគាត់នឹងភ្ញាក់ផ្អើលដល់ពេលគាត់ឃើញចឹងតែកន្លែងគេឈប់នៅកន្លែងគេអូខេអរមើលម្សិលមិញជាថ្ងៃខួបកំណើតពីរបស់ពួកយើងខ្ញុំបានរៀបចំអាហារយ៉ាងឆ្ងាញ់តែគាត់បែរជាមិនឃើញមកចំណែកខ្ញុំទៅរងចាំគាត់អស់មួយពេលមួយយប់ខ្ញុំត្រូវបោកនេះខ្ញុំត្រូវបោកសម្លៀកបំពាក់បោកណាបោកសម្លៀកបំពាក់បោកគាត់សំលៀកបំពាក់ដែលគាត់ចូលចិត្តយកអាវយកទៅបោកហ្នឹងគឺគាត់គុណញ៉ាំទៅគាត់ហើយយកដាក់ទៅអូឃើញនេះញ៉ាត់នេះត្រូវអត់នេះអត់ក្នុងកៅអៅនេះកូនដែលនៅក្នុងផ្ទៃបានរលូតទៅហើយប្តីរបស់ខ្ញុំបានវាយ៉ាងខ្លាំងនៅពេលដែលខ្ញុំសួរគាត់តាក់ទិនទៅនឹងខោអាវខោក្នុងដែលរកឃើញនៅក្នុងហោប៉ៅខ្ញុំគិតថាខោក្នុងពណ៌ខ្មៅនោះគឺគាត់បានទិញដើម្បីខ្ញុំជារៀងរាល់ថ្ងៃម្ដាយរបស់ខ្ញុំត្រូវយកដបសារ៉ូមទៅបោះចោលនៅក្នុងធុងសំរាមនៅទីធ្លាក្រៅផ្ទះខ្ញុំមើលមាន3ឃ្លាហើយចាប់អារម្មណ៍ទី1គាត់ធ្វើម្ហូបណាទី2គាត់កន្លែងទីធ្លាមុខខាងក្រៅផ្ទះធុងសំរាមទី3ចំមុខគាត់ឈាមអឺធុងសំរាមហ្នឹងតោះវិញចាំចាំបាយទៀតក្រៅផ្ទះអូខេខ្ញុំធ្វើផ្ទះជាតិអត់ឃើញជាតិឃើញហើយអូខេបងតោះខ្ញុំបានចាក់ចេញពីខ្ញុំទៅហើយដល់សល់តែខ្ញុំនិងម្ដាយខ្ញុំប៉ុណ្ណោះខ្ញុំមានអារម្មណ៍ថាហត់នឿយណាស់ខ្ញុំពិតជាចង់បិទភ្នែករហូតណាស់ខ្ញុំនឹងស្លាប់ខ្ញុំនឹងសូមឲ្យម្ដាយរបស់ខ្ញុំយកធាតុរបស់ខ្ញុំដាក់ក្នុងកោតនោះខាងលើរួចយកទៅដាក់នៅលើគ្រែដែលខ្ញុំចូលចិត្តគេងលេងក្បែរបង្អួចខ្ញុំតែងមានអារម្មណ៍ធូរស្រាលនៅពេលដែលខ្ញុំអង្គុយនៅលើគ្រែនោះមើលទៅកាន់ដើមឈើដែលកំពុងចេញផ្កាចេញផ្លែផ្កាទៅស្គាល់មកតោះទៅលើហ្នឹងហើយអានខ្ញុំឲ្យសោះនៅពេលដែលខ្ញុំបានស្លាប់ទៅហើយជួយថែសារធាតុរបស់ខ្ញុំនៅក្នុងផ្ទះក្នុងនេះគឺទុកនៅលើគ្រែមួយនេះគ្រែដែលខ្ញុំចូលចិត្តបំផុតនៅពេលដែលមិនមានអ្នកម៉ែពូគឺខ្ញុំឲ្យខ្ញុំចង់ឲ្យដុតធូបនៅរឿងជាងថ្ងៃពីបរមី